ស្ថានគរបាលព្រំមទ័នបំបីសំណុំរឿងឃាតកម្មសម្លាប់បរិមម្នាក់នៅស្រុកបោះសាតខេត្តកំពង់ស្ពឺជនសង្ស័យ2នាក់ត្រូវបានចាប់ខ្លួនដោយករណីកាប់សម្លាប់ទៅលើជនរងគ្រោះមានឈ្មោះភឿងសៅរឿភេទប្រុសអាយុ32ឆ្នាំនៅចំណុចភូមិចាស់ឃុំបោះសាតស្រុកបោះសាតខេត្តកំពង់ស្ពឺកាលពីថ្ងៃទី11ខែមីនាឆ្នាំ2023ត្រូវបាននគរបាលព្រំមទ័នក្រសួងមហាផ្ទៃដោយសហការជាមួយនឹងស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺធ្វើការបង្ក្រាបបានកាលពីថ្ងៃទី22ខែមីនាឆ្នាំ2023នៅចំណុចភូមិព្រះមលុបឃុំភិរីមានជ័យស្រុកបោះសាតខេត្តកំពង់ស្ពឺហើយបតាមប្រតិបត្តិការនេះធ្វើឡើងក្រោមការចងល់បង្ហាញផ្ទាល់ពីអាយដាមនាយឧត្តមស្នីស្ថិបណ្ឌិតណេតសាវឿនអគ្គស្នងការនគរបាលជាតិនិងបញ្ជាដឹកនាំដោយអាយដាមឧត្តមស្នីឯកងេងជួរប្រធាននាយកដ្ឋាននគរបាលព្រំទ័នបានបញ្ជាឲ្យបើកការស្រាវជ្រាវជាបន្ទាន់ដឹកនាំដោយលោកឧត្តមស្នីត្រីហ៊ុនមនីរតអនុប្រធាននាយកដ្ឋាននគរបាលព្រំទ័ននិងលោកវរៈស្នីឯកហែមបូណាអនុប្រធាននាយកដ្ឋាននគរបាលព្រំទ័នក្រសួងមហាផ្ទៃបានដឹកនាំសហការជាមួយនឹងនគរបាលជំនាញព្រំទ័ននៃស្នងការដ្ឋាននគរបាលខេត្តកំពង់ស្ពឺនិងអធិការដ្ឋាននគរបាលស្រុកបោះសែតបានធ្វើការស្រាវជ្រាវរហូតឈានដល់ការកំណត់មុខសញ្ញាសមគំនិតនិងអ្នកលាក់បាំងបទល្មើសបានចំនួន2នាក់ដោយជនសង្ស័យសមគំនិតនិងលាក់បាំងបទល្មើសបានចំនួន2នាក់រួមមានទី1ឈ្មោះយ៉ាសុជាតិភេទប្រុសអាយុ21ឆ្នាំដោយស្នាក់នៅភូមិចាស់ឃុំបោះសែតស្រុកបោះសែតខេត្តកំពង់ស្ពឺជាអ្នករួមសមគំនិតទី2ឈ្មោះអែមសំណាងភេទប្រុសអាយុ17ឆ្នាំដែលស្នាក់នៅភូមិចាស់ឃុំបោះសែតស្រុកបោះសែតខេត្តកំពង់ស្ពឺជាអ្នកលាក់បាំងបន្លំហើយបច្ចុប្បន្នកំពុងនាយកដ្ឋានយើងកំពុងបន្តស្វែងរកបាក់ពួកម្នាក់ទៀតដែលជាជនដៃដល់ដែលមានឈ្មោះផានិតហៅអាថ្នោតភេទប្រុសយកមកផ្ដន់ទីតោះទៅតាមច្បាប់ឲ្យខានតែបាន។